ថ្ងៃនេះយើងមាននាយកម្នាក់ដែលជាសិក្ខាកាមនៅសាកលវិទ្យាល័យការពារជាតិគឺ test វិជ្ជមាន COVID-19 ទោះបីជាគាត់ចាក់សាក់ថ្នាំ2ដងក៏ដោយដោយសារក្នុងសម្ដេចវិជ័យបានលើកអញ្ចឹងសូមយកចិត្តទុកដាក់នៅក្នុងការសូមឲ្យឯកឧត្តមមានជាការជួយភូមិភាគមានជាការកងពលធំមានជាការឋានចំណោះសូមយកចិត្តទុកដាក់នៅក្នុងការដាស់តឿននិងពង្រឹងដល់សិក្ខាកាមទាំងអស់នៅតាមបណ្ដាសាលាចំណោះឲ្យយុទ្ធភូមិភាគនិងកងពលធំក៏ដូចជាបណ្ដាកងឯកភាពទាំងអស់យុទ្ធិនទាំងអស់ឲ្យបង្កើនការប្រុងប្រយ័ត្ននៅក្នុងតកតងទៅនឹងជំងឺ COVID នេះដោយសារលើកនេះគឺយើងមានការឆ្លងជាសហគមន៍ត្រង់ទ្រាយធំហើយក៏មិនទាន់ចប់ដែរយើងបានពីមួយថ្ងៃទៅមួយថ្ងៃកាន់តែឃើញមុខសញ្ញាថ្មីទីកន្លែងថ្មីបាទហើយរួមទាំងកងទ័ពយើងក៏មានហើយលើកនេះគឺចូលដល់ក្នុងបទីតែម្ដងគឺទៅដល់សាលាសកលវិទ្យាល័យការពារជាតិអញ្ចឹងសូមឯកឧត្តមមានជាការទាំងអស់សូមគ្រប់ស្ថាប័នអង្គភាពទាំងអស់សូមបង្កើននៅវិធានសុខាភិបាលនិងដាស់តឿនការរំលឹកយុធិនទាំងអស់ឲ្យអនុវត្តបានខ្ជាប់ខ្ជួននៅវិធានសុខាភិបាលទី2គឺសូមឲ្យរំលឹកឡើងវិញនៅក្នុងការរៀបចំទីតាំងធ្វើចតាលិស័កដាច់ដលែកនៅក្នុងករណីចាំបាច់ដែលមានយុធិនគ្រួសារយុធិនចំនួនដែលជាពិសេសអ្នកដែលនៅក្នុងបទីតែម្ដងឬមួយក៏នៅជាប់បទីដែលអាចធ្វើចតាលិស័កបានបាទបើសិនជាករណីមណ្ឌលចតាលិស័កនៅក្នុងស្រុកនៅក្នុងខេត្តមានការខ្វះនៅកន្លែងបាទប៉ុន្តែចំពោះយុធិនយើងគឺគួរតែធ្វើចតាលិស័កឲ្យដាច់នៅក្នុងបទីរៀងរៀងខ្លួនតែម្ដងបាទអញ្ចឹងគឺសូមត្រៀមកន្លែងចតាលិស័កដាច់ដលែកហើយនឹងពេទ្យបងភាពឲ្យត្រៀមលក្ខណៈបាទក្នុងករណីចាំបាច់ឬមួយមានយុធិនណាម្នាក់ឆ្លងនៅក្នុងបទីរបស់យើងហើយដែលត្រូវធ្វើការ lockdown ឬមួយក៏ធ្វើតេស្តនិងយុធិនទាំងអស់ក្នុងអង្គភាពបាទអញ្ចឹងសូមជូនឯកឧត្តមមានជាការគ្រប់បណ្ដាអង្គភាពដោយជាស្ថាប័នចំណុះកងទ័ពជើងគូទាំងអស់សូមយកចិត្តទុកដាក់នឹងអនុវត្តកិច្ចការនេះបាទអរគុណច្រើន